លោកធូដុល្លារវ័យ36ឆ្នាំគឺជាអ្នកលក់កាហ្វេនិងគុយទាវមួយរូបប្រចាំនៅស្រុកបាកានក្នុងខេត្តពោធិ៍សាត់លោកឈានមកដល់ឱកាសនេះលោកក៏ជាបេក្ខជនមួយរូបដែលមានប្រវត្តិហែលឆ្លងនៅការតស៊ូយ៉ាងលំបាកខ្លាំងណាស់ដែរកាលពីប៉ុន្មានឆ្នាំមុនលោកគ្រាន់តែជាអ្នកធ្វើស្រែចម្ការមួយរូបមិនខុសពីអ្នកស្រុកបាកានទាំងនោះឡើយប៉ុន្តែដោយសារតែការខំប្រឹងប្រែងទើបធ្វើឲ្យលោកនិងភរិយាអាចសន្សំបានប្រាក់កាសនិងមានលទ្ធភាពបើកតូបកាហ្វេតូចមួយនៅមុខផ្ទះដើម្បីកុំឲ្យទំនេរក្នុងពេលរយាលពីស្រែចម្ការក្រោយមកតូបកាហ្វេរបស់លោកក៏ត្រូវបានពង្រីកបន្តិចម្ដងបន្តិចម្ដងដោយបន្ថែមការលក់គុយទាវនិងភេសជ្ជៈផ្សេងផ្សេងបន្ទាប់ពីទទួលបានការគាំទ្រពីសំណាក់អ្នកភូមិនិងអ្នកចម្ងាយដោយសារតែតូបរបស់លោកស្ថិតនៅជាប់ផ្លូវសេដ្ឋកិច្ចមកទល់សពថ្ងៃអាជីពបើកហាងរបស់លោកអាចចិញ្ចឹមកូនប្រុសទាំងពីរដោយមិនលំបាកបើទោះបីជាលោកចាប់ផ្ដើមទម្លាក់ចោលការងារស្រែចម្ការដែលធ្លាប់បំពេញនោះក៏ដោយទោះយ៉ាងណាលោកក៏នៅតែយល់ថាជីវភាពរបស់ខ្លួននៅមិនទាន់ដល់ត្រើយទាំងស្រុងនៅឡើយទេទើបតម្រូវឲ្យលោកសម្រេចចិត្តដាក់ពាក្យប្រឡងក្នុងកម្មវិធីផ្កាយរះក្នុងសួននាពេលនេះលោកបញ្ជាក់ថាប្រសិនបើខ្លួនទទួលបានឱកាសលក់សម្លេងហើយល្បីឈ្មោះនោះមិនត្រឹមតែអាចរកប្រាក់មកពង្រីកហាងកាហ្វេគុយទាវប៉ុណ្ណោះទេពោលគឺថែមទាំងអាចទទួលបានអតិថិជនបានកាន់តែច្រើនថែមមួយកម្រិតទៀតផងបាទបានជាខ្ញុំដាក់ពាក្យមកប្រឡងក្នុងកម្មវិធីកាយរះក្នុងសួនព្រោះខ្ញុំឃើញកម្មវិធីនេះគឺជាកម្មវិធីដែលល្អហើយអត់ប្រកាន់វ័យអត់ប្រកាន់ឋានៈហើយខ្ញុំចង់ខ្លាយទៅជាអ្នកចម្រៀងអាជីពហើយទី2ទៀតខ្ញុំមានអាជីពជាអ្នកលក់កាហ្វេបើសិនជាបានប្រាក់រង្វាន់ខ្ញុំយកទៅឧបត្ថម្ភក្នុងមុខរបរនិងអាជីពរបស់ខ្ញុំបាទ